ហ្នឹងខ្ញុំមូសយ៉ញ៉ាំណានេះយក rice paper ហ្នឹងមូញ៉ាំហើយនិយាយពីសាច់ខ្ញុំធ្វើពីសាច់ធូងមាន់ឆាគ្រឿងអញ្ចឹងណាឆាដាក់មួយ oyster sauce onion garlic powder អីចឹងទៅហើយនឹងsmoke អីគេនេះ smoke paprika ហើយនឹងនេះអានេះដាក់ចូលអញ្ចឹងណានេះ paprika អញ្ចឹងទៅចូលបន្តិចមកហើយ chicken stock អីចឹងទៅនៅក្នុងហ្នឹងហើយស្រោសនំបញ្ចុកដើម្បីមូមួយហើយបន្លែខ្ញុំមានតែការ៉ុតឈូសការ៉ុតហើយនិង cabbage អញ្ចឹងអាហ្នឹងខ្ញុំមូសយ៉នឹងញ៉ាំហើយមួយទឹកត្រីបុកខ្ញុំមូខ្ញុំដាក់នៅលើហ្នឹងហ្មងព្រោះវាស្អាតទេអាតុកហ្នឹងណាខ្ញុំរៀបចឹងមកនេះខ្ញុំរៀបចឹងមកអាហ្នឹងហើយខ្ញុំមូចាប់ផ្ដើមមូវាទៅខ្ញុំមូហើយនេះរូបរាងមូសយ៉ហ្នឹងហើយឯងឃើញទេនេះវាអត់បើថាស្អាតទេមិនស្អាតទេនេះប៉ុន្តែមូហើយយកមិញហ្នឹងហើយញ៉ាំជាមួយនឹងទឹកត្រីបុកនេះអញ្ចឹងអាហ្នឹងរួចរាល់ហើយ។